ជម្រាបសួរពុកម៉ែបងប្អូនអតិថិជនទាំងអស់គ្នាជួបជាមួយខ្ញុំបាទសុភីសាជាថ្មីម្ដងទៀតហើយសម្រាប់វីដេអូមួយនេះផងដែរចង់ផ្ដល់ជូននៅដំណោះស្រាយទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែមានតម្រូវការចង់ប្រើប្រាស់ជាមួយនឹង Wi-Fi ប្រើ SIM ប៉ុន្តែទីតាំងបងប្អូនអត់មានសេវា SIM បានន័យថាខ្សោយសេវាអញ្ចឹងឧបករណ៍នៅមុខខ្ញុំនេះគឺអាចជួយលោកអ្នកបានបាទឧទាហរណ៍ថាតំបន់មួយចំនួនបាទនៅខាងក្នុងផ្ទះអត់មានសេវាទេតែយើងយកឧបករណ៍ Wi-Fi មកដាក់គឺធានាថាអត់ដើរហើយបាទព្រោះ Wi-Fi យើងដើរដោយ SIM អញ្ចឹងនៅខាងក្រៅផ្ទះគឺអាចមានសេវាខ្លះបាទมันអត់ដូចនៅខាងក្នុងផ្ទះទេយើងអាចយកឧបករណ៍នេះបាទទៅចាប់បំពាក់នៅខាងក្រៅផ្ទះទៅបើសិនជាផ្ទះល្វែងយើងមានជាន់លើអីយើងអាចចាប់ជាមួយនឹងប្រកាន់ដៃទៅបាទចាប់ជាមួយនឹងប្រកាន់ដៃខាងលើផ្ទះទៅឬមួយក៏បងប្អូនផ្ទះនៅជាន់តដីអីយើងអាចចាប់បកគោលើកឡើងទៅបាទហើយមានខ្សែមកសរសៃបាទសម្រាប់បញ្ជូនអ៊ីនធឺណិតហ្នឹងចូលមកក្នុងផ្ទះបាទដែលយើងអាចប្រើបាននៅក្នុងផ្ទះហើយនៅក្នុងផ្ទះយើងគឺមាន Wi-Fi ទួចមួយនេះបាទសម្រាប់បំពាក់ប្រើ Wi-Fi ហើយក៏វាមានមុខងារសម្រាប់បញ្ជូនភ្លើងបាទបញ្ជូនភ្លើងពីក្នុងផ្ទះទៅខាងក្រៅផ្ទះជាមួយនឹងឧបករណ៍មួយនេះផងដែរអញ្ចឹង Wi-Fi យើងអាចប្រើបាន2បាទ2ហ្នឹងគឺមាន Wi-Fi 2តែម្ដងអញ្ចឹងមួយនេះយើងអាចប្រើនៅខាងក្រោមតន់តន់ដីទៅបាទអាចចាប់ប្រើនៅខាងក្រោមទៅសមាជិកអី4 5នាក់អីហើយនៅជាន់ទី1អីបាទជាន់ទី1យើងអាចភ្ជាប់ប្រើ Wi-Fi ជាមួយនឹងឧបករណ៍ខាងលើនេះស្រាប់បាទអញ្ចឹងវាបានជាន់លើជាន់ក្រោមហើយបើសិនជាពុកម៉ែបងប្អូនចង់ឲ្យជាន់ក្រោមនេះមាន Wi-Fi កាន់តែឆ្ងាយទៀតវាមាន Port LAN បាទ Port LAN បងប្អូនអាចភ្ជាប់ចេញទៅ switch ឬមួយក៏មាន router ឲ្យមួយទៀតបាទយើងប្របាយតទៅអាចភ្ជាប់ជាមួយនឹងកាមេរ៉ាសុវត្ថិភាពបងប្អូនឬមួយក៏ភ្ជាប់ជាមួយនឹង smart TV អីផ្សេងៗឧបករណ៍ដែលប្រើ Wi-Fi អីតទៅទៀតបានបាទអញ្ចឹងយើងមានតម្រូវការនេះគឺអាចដោះស្រាយជូនបានសម្រាប់បងប្អូនដែលមានតម្រូវការទីតាំងខ្សោយសេវា SIM បាទយើងអាចដោះស្រាយបានហើយវាមាន2ប្រភេទបាទវាខុសគ្នាត្រង់ថាពីនេះគឺមាន Wi-Fi ទាំងក្រៅហើយមាន Wi-Fi ទាំងក្នុងបាទយើងអាចលេងបានទាំងពីរហើយដេឡៃនៅខាងស្ដាប់ដៃខ្ញុំនេះវិញគឺមាន Wi-Fi តែខាងក្រៅទេបាទមាន Wi-Fi តែខាងក្រៅទេដែលយើងអាចចាប់ Wi-Fi នៅខាងក្រៅវាសេវាប្រហែលជាខ្ទង់បាន20 30ម៉ែត្របាទយើងអាចចាប់បានណាប៉ុន្តែបើសិនជាបងប្អូនមានតម្រូវការចង់ប្រើនៅខាងក្នុងផ្ទះដែរបាទអានេះអត់មាន Wi-Fi ដូច model ខាងនេះទេបាទប៉ុន្តែវាមាន port LAN មួយសម្រាប់យើងបំបែកចូល switch ឬមួយក៏ router ទៅកាន់ក្បាលម៉ាស៊ីនកាមេរ៉ាសុវត្ថិភាពបងប្អូនបានបាទខុសគ្នាពីនឹងខុសគ្នាត្រង់ថាខាងក្នុងផ្ទះវាមាន Wi-Fi តែប៉ុណ្ណឹងទេអញ្ចឹងបងប្អូនអាចជ្រើសរើសទៅតាមតម្រូវការរបស់ម៉ែបងប្អូនតាមគ្នាបានហើយសម្រាប់តម្លៃបាទតម្លៃវិញឧបករណ៍ដែលប្រើ Wi-Fi ទាំងខាងក្នុងទាំងខាងក្រៅហ្នឹងគឺតម្លៃ$95បាទ$95បាទអានេះឧទាហរណ៍ខ្សែបាទខ្សែគេផ្ដល់ឲ្យតែ1ម៉ែត្រតែបើសិនជាយើងមានតម្រូវការខ្ញុំថែមជូនឲ្យ20ម៉ែត្របាទសម្រាប់បងប្អូនបាទ20ម៉ែត្រនៅក្នុងកញ្ចប់តម្លៃ95ដុល្លារនឹងផ្ដល់តែម្ដងអញ្ចឹងយើងអាចប្រើបានហើយបាទភ្ជាប់ពីខាងក្រៅមកខាងក្នុង10ទៅ20ម៉ែត្រនឹងល្មមប្រើបាទអញ្ចឹងខ្ញុំហ្វ្រីជូន20ម៉ែត្រតម្លៃ95ដុល្លារចំណែកឯខាងនេះវិញបាទ CPE outdoor ខាងនេះវិញគឺយើងប្រើ POE តែមួយមុខគាត់ទេខាងនេះអត់មាន Wi-Fi ទេលក់ជូនត្រឹមតែ85ដុល្លារបាទអញ្ចឹងតម្លៃខុសគ្នាដល់ពីបងប្អូនអាចពិចារណាទៅបាទថាសម្រាប់ចិត្តយកមួយណាហើយបើសិនជាមានចម្ងល់អីបងប្អូនអាចសួរនាំបន្ថែមទៀតបានឬមួយក៏បងប្អូននៅតាម Resort បាទនៅតាម Resort បាទបងប្អូនមានតម្រូវការចង់បាន Wi-Fi ឲ្យទលំទលាយពេញ Resort ហ្នឹងក៏យើងអាចដោះស្រាយបានដែរយើងអាចប្រើមួយនេះទៅបាទយើងអាចប្រើមួយនេះចាប់ដើម្បីយក signal wifi មកហើយចូលមកបាទឧបករណ៍មួយនេះដែលយើងផ្ដល់ភ្លើងបាទដែលយើងផ្ដល់ភ្លើងទៅហើយបងប្អូនអាចប្របាយតទៀតជាមួយនឹងឧបករណ៍ access point 100G នេះដែលជាប្រភេទ wifi 6ដែលវាមានចម្ងាយ coverage signal រហូតដល់300ម៉ែត្របាទអញ្ចឹងជុំវិញបរិវេណ resort ហ្នឹងទុំ300ម៉ែត្រហ្នឹង outdoor គឺយើងអាច connect ប្រើបានទាំងអស់បាទ user បានច្រើនបាទ user បានច្រើនអ្នកអញ្ចឹងនេះជាជម្រើសបងប្អូនដែលត្រូវការចង់បាន Wi-Fi outdoor តាមបរិវេណធំធំបាទគឺយើងអាចដោះស្រាយជូនបានអូខេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចម្ងល់អីអាចជាឆាតសួរនាំបន្ថែមទៀតបានបាទសូមអរគុណសូមជម្រាបលា